បាត់ខ្លួននេះនៅព្រះនាមព្រះយេស៊ូវបងប្អូនអ្នកគ្នាសូមបន្តកាតថានជួននាយករដ្ឋមន្ត្រីហ៊ុនសែនIn the mic! In the name of Jesus Christ. But when you say, I'm going to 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 say,ជានឹងការទូលអង្វរដល់ព្រះមែនទែនដើម្បីអាណាចក្ររបស់ព្រះអាមែននៅព្រះនាមព្រះយេស៊ូវអាមែនសម្បើកមើលព្រះគម្ពីរកិច្ចការមើលចំពុក1ចំពុក2ចំពុក3ចំពុក4អំពីការចាប់ដានរបស់ពុទ្ធសាវកដែលគេចាប់ដានដោយរបៀបម៉េចអាមែននៅព្រះនាមព្រះយេស៊ូវគ្រីស្ទទំងគុំអរឋានជីវិតជាបន្តទៀតព្រមជាសម្បត្តិបំប្រាប្រទេសកម្ពុជាសម្បផ្លាញទីមុំមួនធំធំរបស់អរិយដែលនៅប្រទេសកម្ពុជាចោលទាំងអស់ឲ្យវាដួលរលំព្រមទាំងតាំងព្រមានទ្រង់ឡាយព្រះគ្រូផុតដែលនៅប្រទេសកម្ពុជាឲ្យគ្រប់ជាតិសាសន៍កម្ពុជាបានឃើញនៅផ្នែកបាយជីវិតព្រះខ្លាំងខ្លាយមករកព្រះដ៏ប្រកបកហើយសូមទ្រង់បានជួយហើយជួយទៀតក្នុងការគ្រប់គ្រងប្រទេសកម្ពុជាដ៏អំណាចរបស់ទ្រង់សូមទ្រង់បានលុបរហូតរបស់ទ្រង់ដែលមានគ្រប់ទាំងអំណាចជាស្ដាក្នុងការកពិតបំផ្លាញអាណាចក្ររបស់អរិយសុំទុំបានតែនឡើងស្បែកព្រះទុំបានកើនឡើងដូចសាតាំងឲ្យដូចចុះដូចចុះនៅព្រះនាមរីកស្រីអូដូចចុះនៅព្រះនាមរីកស្រីព្រះនាមទុំនឹងកើនឡើងព្រះនាមទុំនឹងកើនឡើងមែនអូព្រះនាមទុំនឹងកើនឡើងមកចុះមកព្រះនាមរីកស្រីមីស្ទ័រណាមួយអាចឈរចំពោះព្រះនាមរីកស្រីបានឡើយមែនម៉ែនៅព្រះនាមព្រះយេស៊ូវគ្រីស្ទមានអ្វីចង់បងអាយមិនបត់ទេអាយមិនបត់ទេអាយនឹងកោរាចាក់របស់អញអាយកុំតិចមកខ្លាចអីចាក់របស់អញតទេទម្លាក់ភ្លៀងពីឋានសួគ៌កុំតិចអាណាចក្រវាកុំតិចអាណាចក្រវាទាំងអស់នៅព្រះនាមព្រះយេស៊ូវគ្រីស្ទមែនកុំតិចអាណាចក្រវាអំណាចនៃភ្លៀងពីឋានសួគ៌ភ្លៀងដែលព្រះទម្លាក់មកនោះនឹងត្រូវឆេះអ្នកត្រូវរੂរៀនអ្នកត្រូវបំផ្លាញគំនិតទាំងអស់ក្រៅពីស្វែងក្រៅពីយំហើយរត់ក៏មិនទាន់គ្នាផងភ្លើងនៃព្រះវិញ្ញាណបោះសុភរការគឺជាភ្លើងនៅខូខើជាភ្លើងដែលមានអំណាចនៃព្រះករុណារបស់ព្រះនៅក្នុងភ្លើងនៃកំតិចនៃកលរបស់វាអាមែនអាមែនអាមែនទេអាមែនចិត្តគ្នាក្នុងការទិដ្ឋាបងប្អូននៅគ្នាដូចគេសង្គ្រាមប្រើអរុក្រោះប្រើក្របបែកប្រើបេប្រើជនហោះទម្លាក់គ្រប់យ៉ាងណាក្នុងការទិដ្ឋាដូចគ្នាដែរគឺជាការកំតិចដល់អំណាចនៃភ្លើងនៃព្រះវិញ្ញាណគឺជាការកំតិចបំផ្លាញអំណាចរបស់វាគឺជាការកំតិចអំណាចរបស់ឯងមែនមែនហើយព្រះនាមរបស់យេស៊ូវអាមែនហេទូជន់ព្រះនាមរបស់យេស៊ូវគ្រីស្ទការឋានចង់ចំណុចជាការទម្លាក់ក្របបែបត្រូវបន្ទាយពុទ្ធសត្រូវឃើញមែនឬទេការអធិដ្ឋានត្រូវចំណុចគឺជាការទម្លាក់ក្របបែបត្រូវបន្ទាយរបស់ស្ត្រីអាមែនការឋានជំនិតគឺជាការដែលកាន់កំភ្លើងបាញ់ត្រូវអាមែនកុំបញ្ឈប់ការឋានអាមែននៅព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែន In the mighty Jesus name អាមែនព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនដោះជំនិតព្រះនាមអាមែន In Jesus Christ's name អាមែននៅព្រះនាមព្រះយេស៊ូវគ្រីស្ទគ្រប់តែអំណាចជាស្ដាអាយបបាក់កម្លាំងអាយដួចចុះលើនេះអាមែនកម្លាំងដៃជើងអាយឡើយអាមែន In the mighty Jesus name អាមែនក្នុងនាមព្រះនាមព្រះយេស៊ូវគ្រីស្ទអញជាពូឆ្លាតបំផុតបាក់ក្បាលនៃព្រះនាមព្រះយេស៊ូវបាក់នៃព្រះនាមព្រះយេស៊ូវអាមែនបាក់នៃព្រះនាមព្រះយេស៊ូវបាក់ក្បាលនៃព្រះនាមជក់ក្បាលនៃព្រះនាមព្រះយេស៊ូវគ្រីស្ទអញជក់ក្បាលនៃព្រះនាមព្រះយេស៊ូវគ្រីស្ទអញជក់ឆ្លីក្បាលឲ្យព្រះនាមព្រះយេស៊ូវគ្រីស្ទអញជក់ឆ្លីក្បាលនៃព្រះនាមព្រះយេស៊ូវគ្រីស្ទជក់ឆ្លីក្បាលឲ្យព្រះនាមព្រះយេស៊ូវគ្រីស្ទអញជន់ឯងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនអញជន់ក្បាលឯងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនឆ្លាតឯងជន់ក្បាលឯងព្រះនាមព្រះយេស៊ូវគ្រីស្ទឃើញទេអាសានទៅចំណុចទៅចំណុចដែលដូចកំពីបានចែកថាពួកឯងនឹងជន់ក្បាលវាវាគាត់ជិតកែងជាងឯងទេតែជន់ក្បាលឯងបានអាមែនព្រះកំពីនុតទំនុកតម្កើងពួកកាយជាមួយអានចោះទ្រង់ឲ្យយើងមានអំណាចជន់ទាំងពួកហនុមាននិងទាំងអស់ទាំងសឹងស្ទៀងនឹងនេះឯងអាចជន់ឈីដល់ជើងឯងបាន
ជាន់ឯងព្រះនាមព្រះយេស៊ូវគ្រីស្ទបបាក់កម្លាំងឯងព្រះនាមព្រះយេស៊ូវគ្រីស្ទអ៊ីនធម៉ាយនាមជិះកាសអ៊ីនជេសសកាសណែព្រះនាមព្រះយេស៊ូវគ្រីស្ទឌួរណាច់ចាយគំពីណាច់ចាយពីប្រទេសកម្ពុជាសម្បត្តិកម្ពុជាបានផ្លាស់ប្រែឡើងសន្តិការមជាបានភ្លឺឡើងអាមែនសន្តិការមជាបានភ្លឺឡើងអាមែនដល់អំណាចសិលអររបស់ព្រះអាមែនដល់អំណាចសេចក្តីរបស់ព្រះអាមែនដល់អំណាចព្រះវិញ្ញាណបរិសុទ្ធធ្វើការអាមែនអូព្រះបិតាអើយមានតែទ្រង់មកគត់អាចជួសជុលប្រទេសកម្ពុជាបានមានទ្រង់មកគត់អាចកំទេចបំផ្លាញអំណាចស្អីងឹតពីប្រទេសកម្ពុជាបានដូចជាព្រះដ៏ធំបំផុតបាក់កំទេចបំផ្លាញអាណាចក្ររបស់រះជួងក្បាលវាដល់ជឿហើយនៅព្រះនាមព្រះយេស៊ូវគាត់ជឿថាព្រះគ្រីស្ទបានប្រគល់វាមកបានជឿទូបង្គំហើយអាមែនទៅជាន់វានៅព្រះនាមអាមែនបបាក់កម្លាំងវានៅព្រះនាមព្រះយេស៊ូវអាមែនបច្ឆាវានៅព្រះនាមព្រះយេស៊ូវបច្ឆានៅព្រះនាមព្រះយេស៊ូវបច្ឆាដល់អំណាចនៃភ្លើងនៃព្រះវិញ្ញាណបរិសុទ្ធបច្ឆាដល់អំណាចនៃភ្លើងនៃព្រះវិញ្ញាណបរិសុទ្ធបច្ឆាដល់អំណាចនៃភ្លើងនៃព្រះវិញ្ញាណបរិសុទ្ធមែនបច្ឆាអំណាចនៃភ្លើងនៃព្រះវិញ្ញាណបរិសុទ្ធតាមអាចមានអ្វីអាចទប់ទល់ត្រូវបានឡើយបិឆាតអំណាចនៃភ្លើងរੂរៀលបិឆាវៀងបិឆាមែនបិដាអើយអរគុណទ្រង់ដែលស្ដាប់ពីឋានរបស់កូនទម្លាក់ភ្លើងពីឋានសួគ៌កំទេចអាណាចក្រវៀងបំផ្លាញវាកំទេចវាឲ្យរួញថយឲ្យរួញខ្ញុលបបាក់ខ្មិញរបស់វាបបាក់គៀនរបស់វាបបាក់ខ្លួនរបស់វាបបាក់កន្ទុយរបស់វាបបាក់ក្បាលរបស់វាបបាក់ប្រញ្ញារបស់វាមែនឲ្យដូចព្រះនាមរបស់យេស៊ូវអាដាល់ព្រះនាមរបស់យេស៊ូវគ្រីស្ទអាមែនអាដាល់ព្រះនាមរបស់យេស៊ូវគ្រីស្ទអាដាល់ចនព្រះនាមរបស់យេស៊ូវគ្រីស្ទដាល់ចនព្រះនាមរបស់ម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន Jesus Christ អាមែន Power of the Holy អាមែន Power of the Holy អាមែនបបាក់កម្លាំងរបស់វាអាដាល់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 អាមែន In Jesus Christ name អាមែនហើយសូមការព្រះសុអាមែនប្រទេសជាតិកម្ពុជាព្រះអម្ចាស់ប្រាថ្មីឡើងវិញអាមែនប្រទេសជាតិកម្ពុជាព្រះជួសជុលហើយអាមែនអាណាចក្រសាតាំងកំពុងតែឆេះកំពុងតែដួលកំពុងតែខ្ទេចខ្ទីហើយអាមែនសម្រាប់ប្រទេសពោពេញកម្ពុជាជាបានប្រកបដោយព្រះគុណរបស់ព្រះសម័យកម្ពុជាពួកយើងបានវិលមកព្រះវិញអរិទ្ធានៅព្រះនាមអម្ចាស់អាមែនអរគុណព្រះយេស៊ូវគ្រីស្ទ Thank you Jesus មកសិនមកមកក្រាបដល់ព្រះនាមព្រះយេស៊ូវគ្រីស្ទតាស្ដាប់ថានៅក្នុងចប់កម្មវិធីអាមែន Thank you Jesus អរគុណព្រះ